អូននៅក្នុងក្រុមស្វាអ្នកលឹងចាប់ដើមស្ទះបណ្ដាបណ្ដាហើយចាប់ដើមស្ទះបណ្ដាបណ្ដាស្ពានអ្នកលឿងហើយណាបងប្អូនធ្វើដំណើរពីភ្នំពេញមកលេងស្រុកកំណើតជួបជុំបងប្អូននៅរដូវភ្ជុំបិណ្ឌនេះច្រើនណាស់តែធ្វើយ៉ាងម៉េចបើកបរគ្រប់ច្បាប់ចរាចរណ៍ហើយរាជរដ្ឋាភិបាលក៏បានចាត់ឲ្យសាលារាជនៃភ្នំពេញត្រៀមរថយន្តជាង600គ្រឿងដើម្បីដឹកបងប្អូនប្រជាពលរដ្ឋយើងទៅស្រុកកំណើតដោយអត់គិតលុយដែរហ្នឹងហើយលើនេះមកច្រើនណាស់នៅលើស្ពានលឿងណាមកមកប្រើមិញហ្នឹងស្រុកយើងសន្តិភាពបានយើងមានបន់ជុំបន់អីជំនាន់ខ្មែរក្រហមអត់មានទេណាបន់ជុំអីគេបំផ្លាញចោលអស់គេបំបិតអស់អត់ឲ្យមានទេជំនាន់នគរអត់មានទេណាអូយសើណាស់បងប្អូនយើងសើណាស់នៅលើភ្នំនៅលើអដែងស្ពាននេះសើណាស់កាប់ណេះស្ទះបាត់ស្ទះលេងលេងស្ទះមែនតើនៅលើស្ពាននេះម៉ោងម៉ាននេះម៉ោង 7:32 នាទីស្ទះនៅលើស្ពានអ្នកលឿងអើអាប់លីសនៅលើតាមើស្ទះស្ទះតែអត់មានត្រីសម្រួលចរាចរណ៍ចេះតែមុខក៏អត់ទេមានដេកហ្នឹងឯងយប់នេះមន្តានៅតាមភូមិនឹងតាពីយហើយបាទព្រោះកូនចៅកូនក្មួយបងប្អូនឡើងទៅហើយស្រុកកំណើតហ្នឹងហើយមន្តាយប់នេះពីយហើយបាទទៅទេបងប្អូនណាចេញទៅហើយភ្ជុំជួបជុំញាតិមិត្តបានកាលទៅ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 ដាក់មកពងពីរពងលប់ឈឹងយប់នេះដល់កោយប់នេះមកមកវែកមកវែកម៉ោងមើលឡើងម៉ោង7កន្លះ7:34 7:34អាចម៉ោង8កន្លះដល់ពេញវិញតើយើងចូលបាត់ក្រុងទី3បងប្អូនអើយដាំទឹកដាំអីហើយអ្នកសង្ឃអ្នកភូមិដាំទឹកកូនចៅទៅចាប់មន់ណាបាទជាផាឡានៅលើស្ពានអ្នកលឿងស្ពានអ្នកលឿងអឺវាមិនជាស្ទះអីធំដុំទេគាត់ជាយើងទៅអង្កលតិចតិចអីណាពីខាងព្រៃវែងទៅអ្នកលឿងស្ទះទៅស្ទះកន្លែងណាខ្លះចាំមើលមើលយប់នេះមន្តាដល់តាពីអើយភូមិយើងទៅសើណាស់អើយកាប់មនកាប់ទាកាប់មនកាប់ទាយប់នេះចង់ដុតក៏បានឆាក្តៅក៏បានឆាក្រាក់ជូក្រាក់ក៏បានទៅថ្ងៃនេះឃើញចតុចចូលមើលទេចតុចនេះច្រងគ្រឹស្មស្ទុះអូនីលើ
សំឡឹងយូរយូរទៅឃើញពេលអរដូចផ្កាមិនស្អាតស្រងស្ទះហើយស្ទះហើយតោះតើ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 បានទីតបពីដែរអមយើយទៅផ្ទះវិញទៅខ្មៅវិញមកពីវិញមកពីមេសាំងមកពីមេសាំង